ទោះមិនញ៉ាត់គ្រប់ជំរាបសួរប្រិមត្តទាំងអស់គ្នាពិសេសបងប្អូនស្រឡាញ់ពីចែកកវិជាវត្តឡប់ជួបគ្នាសាជាថ្មីជាមួយខ្ញុំបាទវិលវណ្ណនៅក្នុងវីដេអូថ្មីថ្ងៃនេះគឺយើងតែនិយាយអំពីស្មាតហ្វូនចំនួនថ្មីរបស់ក្រុមហ៊ុន Apple បើយើងនិយាយអំពីទូរស័ព្ទដៃiPhone របស់ក្រុមហ៊ុន Apple អ្នកណាក៏ដឹងអ្នកណាក៏ស្គាល់វាគឺជាស្មាតហ្វូនដែលមានរចនាបថផ្សេងខុសពីគេមិនដូចណាណាមិនយកគំរូតាមអ្នកណាទាំងអស់ហើយរូបរាងនិងការឌីហ្សាញរបស់វាគឺមិនសូវធ្វើការផ្លាស់ប្ដូរប៉ុន្មាននោះទេពី 3 ចំនួនទៅផ្លាស់ប្ដូរម្ដងយើងឃើញការឌីហ្សាញiPhone 6មកដល់iPhone 8+គឺនៅដដែលហើយចាប់តាំងពីiPhone 8មានការឌីហ្សាញរូបរាងបែបមូលអេក្រង់ខាងមុខមានណុចនិងអេក្រង់ធំជាងមុនបន្តចំនួនមកដល់ iPhone 11 Pro អញ្ចឹងការឌីហ្សាញរូបរាងគឺនៅដដែលហើយចាប់តាំងពីiPhone 12 series ឌីហ្សាញរូបរាងបែបជ្រុងគឺស្អាតជាងមុនប៉ុន្តែណុចខាងមុខគឺនៅដដែលមកដល់ iPhone 13 series គេគ្រាន់តែកាត់បន្ថយណុច 20% ហើយនៅណុចដដែលរូបរាងក៏នៅដដែល ហើយទាំងដែល smartphone Android គេព្យាយាមបំពាក់កាមេរ៉ាមុខប្រភេទ pop-up គឺលោតចេញពីទូខ្លួនដើម្បីឲ្យផ្ទៃអេក្រង់ពេញហើយក្រុមហ៊ុន Samsung និងក្រុមហ៊ុនមួយចំនួនទៀតបំពាក់កាមេរ៉ាទំលុះអេក្រង់ដើម្បីឲ្យផ្ទៃអេក្រង់ពេញហើយ smartphone របស់ក្រុមហ៊ុនមួយចំនួននៅពេលបច្ចុប្បន្នក៏គេព្យាយាមធ្វើអេក្រង់ពេញគឺបង្កប់កាមេរ៉ាក្រោមអេក្រង់ហើយពេលណាទើប iPhone បាត់ណុចនេះចេញយើងទាំងអស់គ្នាប្រកាសជាទេខ្ញុំក៏ទេបងប្អូនទាំងអស់គ្នាក៏ទេ ហើយបើសិនជា iPhone មានកាមេរ៉ាមុខបង្កប់ក្រោមអេក្រង់ឬបំពាក់ជាមួយលែនទំលុះអេក្រង់មិនដឹងជាល្អយ៉ាងណានោះទេយើងបានផ្ទៃបង្ហាញអេក្រង់ខាងមុខរបស់ Apple ឬ smartphone របស់ iPhone ហ្នឹងគឺវាពេញគេមស្អាតគឺមិនសូវមានណុចបាំងដោយទូរស័ព្ទដៃចំនួននោះរបស់ក្រុមហ៊ុន iPhone នោះទេអញ្ចឹងខ្ញុំចង់បានមែនទែនសម្រាប់ទូរស័ព្ទដៃ iPhone ដែលបំពាក់ជាមួយកាមេរ៉ាក្រោមអេក្រង់ឬបំពាក់ជាមួយកាមេរ៉ាទំលុះអេក្រង់ដែលមានរូបរាងតូចងាយស្រួលក្នុងការទស្សនាវីដេអូនិងមិនបាំងភ្នែកជាមួយនឹងក្បាលឆកដ៏ធំហិមា ទោះបីជា iPhone 13 តូចប៉ុន្តែវានៅតែបាំងដដែលអញ្ចឹងប្រហែលលែនទំនុះអេក្រង់គឺល្អខ្លាំងមែនទែនបាទទោះបីជា iPhone 13 series ទើបតែប្រកាសដាក់លក់ជាផ្លូវការបានប៉ុន្មានថ្ងៃហើយនៅក្នុងប្រទេសរបស់យើងគឺមិនទាន់មានដាក់លក់ទូលំទូលាយនៅឡើយទេទាល់តែអ្នកកម្មង់ទើបអាចប្រើប្រាស់បានមុនសម្រាប់អ្នកដែលមានលុយយកទៅទិញផ្ទាល់ហាងខ្លះគឺមិនមានលក់ឲ្យនោះទេត្រូវរងចាំ ហើយថ្មីថ្មីនេះព័ត៌មានអំពីiPhone 14 series ក៏ត្រូវបានបែកធ្លាយបន្តបន្ទាប់ពិសេសអ្នកប្រមាញ់បច្ចេកវិទ្យាគឺកំពុងនិយាយវែងញាយយ៉ាងក្តៅគគុកដោយសារតែទូរស័ព្ទដៃចំនួនថ្មីរបស់ Apple នៅឆ្នាំ2022ខាងមុខនេះនឹងមានការផ្លាស់ប្ដូររូបរាងសឹងថាទាំងស្រុងពិសេសគឺចំណុចអេក្រង់នឹងតែម្ដងព័ត៌មានខ្លះគេនិយាយថា iPhone 14 នឹងធ្វើការបំបាត់ណុចឬក្បាលទំពែកដែលបាំងអេក្រង់យូរយារណាស់មកហើយនឹងចោលដោយបំពាក់ជាមួយនឹងកាមេរ៉ាទំលុះអេក្រង់វិញម្ដងអញ្ចឹងបើសិនជា iPhone 14 បំពាក់ជាមួយកាមេរ៉ាទំលុះអេក្រង់វាជាចំណុចល្អមួយសម្រាប់បងប្អូនដែលគាត់ស្អប់ណុចនៅលើ iPhone ពិសេសគឺខ្ញុំម្នាក់ក្នុងចំណោមនោះនៅពេលដែលខ្ញុំមើលវីដេઓឬពេលដែលខ្ញុំធ្វើការប្រើប្រាស់សម្រាប់អេក្រង់ខាងមុខគឺខ្ញុំមានអារម្មណ៍ថាទើសភ្នែកខ្លាំងមែនទែនជាមួយនឹងណុចដ៏ធំនៅលើ iPhone 12 Pro Max ហើយទោះបី iPhone 13 Pro Max មានការកាត់បន្ថយណុចឲ្យនៅតូចបន្តិចគឺកាត់បន្ថយ 20% ពី iPhone 12 series ក៏ខ្ញុំនៅតែមានអារម្មណ៍ថាបាំងភ្នែកវាមិនស្រឡះដូចអេក្រង់របស់ Samsung ឬ smartphone ដែលបំពាក់ជាមួយកាមេរ៉ាមុខ ជាប្រភេទលែនទំលុះអេក្រង់ឬបង្កប់ក្រោមអេក្រង់នោះទេអញ្ចឹងសម្រាប់រូបភាព concept ឬព័ត៌មានបែកធ្លាយក៏បានបង្ហាញដែរថាលក្ខណៈសម្បត្តិពិសេសទី 1 គឺគេនឹងលុបបំបាត់ណុចដែលធ្លាប់មាននៅលើ iPhone series ចាស់ៗហើយនៅលើ iPhone 14 series ហ្នឹងគឺគេបំពាក់ជាមួយនឹងបន្ទះបង្ហាញពេញគេមស្អាតគឺគ្មានក្បាលទំពែកសម្រាប់បាំងភ្នែកយើងទៀតនោះទេគឺគេជំនួសមកវិញដោយកាមេរ៉ាទំលុះអេក្រង់ហើយខិតកន្លែងសម្រាប់ស្ដាប់មិចគឺនៅជាខាងលើហើយវ៉ាន់ព័ទ្ធជុំវិញរបស់ អេក្រង់នេះគឺនៅសល់គែមតូចជាងមុនអញ្ចឹងវារឹតតែធ្វើអេក្រង់ដែលបំពាក់នៅលើ iPhone 14 នឹងគឺវាពេញគែមស្អាតនិងគ្មានក្បាលឆកសម្រាប់បាំងភ្នែកយើងទៀតនោះទេហើយអេក្រង់នេះក៏គ្រប់គ្រងបច្ចេកវិទ្យាល្បឿនអេក្រង់ 120Hz ចាប់តាំងពីiPhone 14ដល់14 Pro Max តែម្ដងគឺមិនដូចiPhone 13 series នោះទេយើងអាចមានបច្ចេកវិទ្យា scan ម្រាមដៃនៅលើអេក្រង់គេហៅថា fingerprint under display នៅលើអេក្រង់របស់ iPhone 14 series នៅឆ្នាំក្រោយថែមទៀតផង
ហើយសម្រាប់ចំណុចនៃការឌីហ្សាញរូបរាងវិញ iPhone 14 series នៅតែមានរូបរាងជ្រុងដូច iPhone 12និង iPhone 13 ដដែលប៉ុន្តែគេធ្វើឲ្យកម្រាស់របស់វាស្ដើងជាង iPhone 12និង iPhone 13អញ្ចឹងយើងទទួលបាន iPhone នៅរូបរាងជ្រុងប៉ុន្តែរូបរាងស្ដើងគឺវា slim ហើយមើលទៅគឺទំនងខ្លាំងមែនទែនសម្រាប់ការឌីហ្សាញកាមេរ៉ាខាងក្រោយគឺនៅតែមានផ្នែក3បូករួមជាមួយ LiDAR sensor ដដែលប៉ុន្តែគេនឹងបំពាក់កាមេរ៉ាដែលរៀបនៅនឹងតួខ្លួនគឺមិនលៀនចេញដោយ iPhone 12 11ឬ iPhone 13នោះទេនៅពេលដែលគេបំពាក់កាមេរ៉ាលៀនចេញខ្លាំងគឺយើងពិបាកក្នុងការដាក់នៅលើផ្ទៃរៀបគឺវាកលកាមេរ៉ាអញ្ចឹងទោះតែប្រើខេសទើបយើងអាចប្រើប្រាស់បានដែលមិនភ័យការប្រេះស្រាំកាមេរ៉ាប៉ុន្តែវារឹតតែធ្វើឲ្យ iPhone របស់យើងគឺក្រាស់ទៅហើយបើសិនជាបំពាក់ជាមួយកាមេរ៉ាដែលរៀបស្មើជាមួយតួខ្លួនគឺយើងអាចដាក់នៅលើផ្ទៃបានគឺមិនបញ្ហានោះទេมันធ្វើឲ្យកាមេរ៉ាស្មាតហ្វូនរបស់យើងកលប៉ះជាមួយវត្ថុរឹងធ្វើឲ្យមានហានិភ័យនោះទេហើយចំណុចពិសេសបន្ទាប់គឺទូរស័ព្ទ iPhone 14 series ថ្មីនេះគេនឹងបំពាក់ជាមួយនឹងរន្ធសាកថ្មប្រភេទ Type C ម្ដងដោយសារតែមានការសំណូមពរជាច្រើននិងមានការដាក់គំនាបពីសហគមន៍អឺរ៉ុបចង់ឲ្យ Apple គឺបំពាក់ជាមួយរន្ធសាកថ្មប្រភេទ Type C នៅលើ iPhone របស់ខ្លួនដោយសារតែ iPad និង MacBook គឺសុទ្ធតែបំពាក់ជាមួយនឹងបច្ចេកវិទ្យា Type C អស់ហើយគឺគេមិនគាំទ្រឲ្យ iPhone ចំនួនថ្មីបំពាក់ជាមួយរន្ធសាកថ្មប្រភេទ Lightning ទៀតនោះទេគេចង់ឲ្យ iPhone ធ្វើការអាប់ដេតមកកាន់រន្ធសាកថ្មប្រភេទ Type C ហើយ iPhone 14 series ឆ្នាំក្រោយនេះគឺប្រហែលជាអាចនឹងបំពាក់ជាមួយរន្ធសាកថ្មប្រភេទ Type C តាមការស្នើសុំពីសហគមន៍អឺរ៉ុបក៏ដូចជា fan នៅទូទាំងពិភពលោកដោយសារតែគេចង់បានរន្ធសាកថ្មប្រភេទ Type C ម្ដងមិនចង់ប្រើប្រាស់ Lightning តទៅទៀតនោះទេហើយសម្រាប់កម្លាំងម៉ាស៊ីនខាងក្នុងបើតាមព័ត៌មានបៃធ្លីវានឹងត្រូវគេបំពាក់ជាមួយនឹង chip Apple A16 Bionic ចំនួនថ្មីទំហំ RAM របស់វាអាចកើនដល់8 GB ហើយទំហំ memory ម៉ាស៊ីនគឺវានឹងលើស iPhone 13 Pro Max គឺមិន1 TB នោះទេគឺវាអាចនឹងហក់ដល់2 TB ហើយតម្លៃរបស់វាអាចនឹងលោតដល់ជាង $2,000 ដុល្លារសម្រាប់ model RAM 8 GB និង ROM 2 TB អញ្ចឹង iPhone គឺជាប្រវត្តិសាស្ត្រហើយมันធ្លាប់មាន RAM 1 TB នោះទេនៅលើ iPhone 13 Pro Max គឺមានដល់1 TB ហើយនៅលើ iPhone 14 Pro Max អាចនឹងលោតដល់2 TB ហើយ RAM ក៏ធំជាងមុនកម្លាំងម៉ាស៊ីនក៏ខ្លាំងជាងមុនអញ្ចឹងវារឹតតែធ្វើឲ្យ smartphone នេះគឺជា smartphone កំពូលចំនួនថ្មីដែលពិបាកក្នុងការរកទូរស័ព្ទដៃផ្សេងៗមកធ្វើការប្រកួតប្រជែងជាមួយយ៉ាងសម្រាប់ព័ត៌មានទាំងអស់នេះយើងមិនទាន់អាចយកជាការបានច្បាស់ 100% នោះទេវាគ្រាន់តែជាព័ត៌មានបៃតងធ្លាយប៉ុណ្ណោះអញ្ចឹងយើងសង្ឃឹមថានៅលើ iPhone 14 series នឹងមានការឌីហ្សាញរូបរាងក៏ដូចជាមានស្ពេកខាងក្នុងដូចដែលព័ត៌មានបៃតងធ្លាយទៅចោះហើយយើងនឹងសប្បាយចិត្តជាមួយនឹងវត្តមាន iPhone ចំនួនថ្មីគឺ iPhone 14 series នេះខ្ញុំចង់ឃើញបែបនេះបងប្អូនទាំងអស់គ្នាក៏ចង់ឃើញបែបនេះវីដេអូរបស់យើងក៏សូមបញ្ចប់ត្រឹមនឹងមានព័ត៌មានអ្វីថ្មីប្លែកខ្ញុំនឹងជម្រាបជូនបន្តបន្ទាប់ទៀតអំពី iPhone 14 series